បាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានខ្ញុំបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ Channel MSN ថវិតប្រូអនុញ្ញាតគោរពនេះជម្រាបជូននៅអត្ថបទព័ត៌មានតកតឹងទៅនឹងលោកប៉ៃប៉ៃឌីបានចេញមុខសុំទោសជនជាតិដើមភាគតិចជាសាធារណៈបន្ទាប់ពីបានឌីលក្រុមជនជាតិដើមភាគតិចថាជាពួកមនុស្សព្រៃដោយលោកបានធ្វើការបកស្រាយយ៉ាងដូចនេះថាបាទមិនដឹងថាតើប៉ៃប៉ៃឌីគាត់នឹងបកស្រាយយ៉ាងណាទេដូច្នេ
ចំពោះពាក្យពេចន៍សម្ដីរបស់លោកមួយចំនួនដោយបានលើកឡើងថាពួកជនជាតិភាគតិចនិយាយឲ្យចំទៅជាពួកមនុស្សប្រីដែលពាក្យទាំងអស់នេះហើយគឺពិតជាមានការរើសអើងទៅដល់បងប្អូនជនជាតិព្នងនិងជនជាតិក្រឹងជាដើមទន្ទឹមនឹងរឿងរ៉ាវខាងលើនេះដែរស្របតែមុននេះប៉ុន្មានម៉ោង ថ្ងៃទី11ខែធ្នូឆ្នាំ2019មានគណៈនៃ Facebook ដែលមានឈ្មោះថាវីរៈរទ្ធីបានប្រតិកម្មខ្លាំងៗនិងបានស្នើឲ្យលោកពេពេឌីធ្វើការសុំទោសជាសាធារណៈតេតើងចំពោះរឿងរ៉ាវខាងលើនេះដោយម្ចាស់រូបនេះបានធ្វើការលើកឡើងយ៉ាងដូចនេះថាពេពេឌីពួកជនជាតិដើមភាគតិចនឹងមានដូចជាពួកភ្នងក្រឹងនិយាយឲ្យចំទៅពួកមនុស្សប្រីគេនិយាយអញ្ចឹងតើឈឺចាប់ទេបងប្អូន ក្នុងនាមខ្ញុំជាជនជាតិដើមភាគតិចក្រឹងម្នាក់សូមធ្វើការថ្កោលទោសចំពោះតារាប៉ៃប៉ៃឌីដែលបានទេសដៀលក្រុមជនជាតិដើមភាគតិចជាពិសេសលើជនជាតិព្នងក្រឹងថាជាពួកមនុស្សប្រីទាំងនេះជាពាក្យគ្មានសីលធម៌ជាការប្រមាថមើលងាយនិងបានសាបព្រោះនៅការរើសអើងពូជសាសន៍យ៉ាងធ្ងន់ធ្ងរទៅលើផ្នត់គំនិតនិងមតិសាធារណៈទូទៅឲ្យយល់ឃើញក្នុងន័យអវិជ្ជមាន មកលើជនជាតិដើមភាគតិចយើងខ្ញុំជាជនជាតិដើមភាគតិចនៅកម្ពុជារដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលបានគោរពផ្ដល់តម្លៃនិងទទួលស្គាល់ស្មើមុខស្មើមាត់ដោយពលរដ្ឋទូទៅផងដែរពិសេសយើងមានសិទ្ធិនិងច្បាប់ជាតិច្បាប់អនុសញ្ញានិងសេចក្តីប្រកាសជាសកលគាំពារជាអន្តរជាតិថែមទៀតផង ดารารูปนี้ត្រូវធ្វើការសុំទោសជាសាធារណៈនិងធ្វើពិធីសែនព្រេនបែបជនជាតិដើមភាគតិចដើម្បីសុំខមាទោសចំពោះការប្រព្រឹត្តសម្ដីមិនល្អទាំងនេះមកលើជនជាតិដើមភាគតិចបើមិនដូច្នោះទេលោកត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ខ្ញុំសង្ឃឹមថាតារាផ្សេងៗនៅក្នុងប្រទេសកម្ពុជាមានការប្រុងប្រយ័ត្នរាល់ពាក្យសម្ដីទាំងឡាយណាដែលមិនត្រូវធ្វើឲ្យប៉ះពាល់ដល់កិត្តិយស ដល់ពុះសាសដតីជាពិសេសដល់ជនជាតិដើមភាគតិចយ៉ាងណាមិញបន្ទាប់ពីឃើញការរិះគន់នេះរួចមកស្រាប់តែមុននេះបន្តិចថ្ងៃទី11ខែធ្នូឆ្នាំ2019ដដែលលោកពេពេឌីបានធ្វើការបង្ហោះសុំទោសជាសាធារណៈចំពោះពាក្យសម្ដីខុសឆ្គងរបស់លោកដោយបានប្រព្រឹត្តទៅដោយពាក្យមិនសមរម្យ ចំពោះបងប្អូនជនជាតិព្នងនិងជនជាតិក្រឹងក្នុងនោះដែរលោកពេពេឌីបានធ្វើការបកស្រាយថាថ្ងៃនេះមានការរិះគន់និងមិនពេញចិត្តចំពោះពាក្យសម្ដីរបស់ខ្ញុំធ្លាប់បាននិយាយក្នុងកាលៃកាលពីប្រមាណខែមុនប៉ុន្តែក្រោយថ្ងៃនោះបានប្រមាណថ្ងៃខ្ញុំក៏បានធ្វើការសុំទោសនៅក្នុងឡាយរួចហើយ ព្រោះតែខ្ញុំដឹងខ្លួនថាខ្ញុំខុសហើយពិតជាមានការសោកស្ដាយដែលការនោះខ្ញុំនិយាយដោយមិនបានគិតគូរឲ្យបានល្អិតល្អន់ហើយថ្ងៃនេះក៏មានការសៀនិងយកពាក្យសម្ដីទាំងអស់នេះមកផុសឡើងវិញខ្ញុំពិតជាសូមទោសមែនសូមបងប្អូនជនជាតិដើមភាគតិចលើកលែងឲ្យខ្ញុំផងបាទប្រិមត្តជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាអត្ថបទព័ត៌មានដែលទាក់ទងទៅនឹងលោកប៉ៃប៉ៃឌីបាទបាន ធ្វើការសុំទោសទៅដល់បងប្អូនដែលជាជនជាតិដើមភាគតិចដូចជាបងប្អូនជនជាតិភាគតិចក្រឹងឬក៏ព្នងអីចឹងណាគឺថាអ្វីដែលលោកប៉ៃប៉ៃឌីបាននិយាយនៅក្នុងកាលនេះយើងឃើញហើយថាវីដេអូនេះគ្រាន់តែជាលក្ខណៈថាលេងសើចជ្រុលហើយនិយាយដោយមិនបានគិតទុកជាមុនអញ្ចឹងណាក៏ជ្រុលពាក្យជ្រុលសម្ដីបាទហើយនៅក្នុងវីដេអូនោះដែរបាទតាមតែមើលទៅនោះគឺ មានអ្នកខមមិនឲ្យដៃគូលោកប៉ៃប៉ៃឌីអញ្ចឹងណាថាជាមនុស្សប្រីអញ្ចឹងទៅហើយបន្ទាប់មកក៏ទាញទៅរឿងបងប្អូនជនជាតិព្នងជនជាតិក្រឹងអីអញ្ចឹងទៅដើម្បីជាលក្ខណៈមួយថាលេងសើចបង្អាប់គ្នាណាគាត់ថាការលេងហ្នឹងយើងមិនបាន គិតទុកជាមុនវាជ្រុលពាក្យជ្រុលសម្ដីអញ្ចឹងហើយតាមពិតទៅវីដេអូនេះគឺមានរយៈពេល2-3ខែទៅហើយបាទវាហួសទៅហើយក៏ប៉ុន្តែដោយសារតែ
ការឡាយនិងខ្លះយកតែពាក្យពេចន៍ដែលគាត់បាននិយាយលេងសើចដែលប៉ះពាល់ទៅដល់បងប្អូនជនជាតិដើមហ្នឹងក៏ធ្វើឲ្យរឿងនេះវាក៏ក្រើកឡើងវិញបាទវាក៏ក្រើកឡើងវិញតបមកក៏មានគណៈនៃ Facebook ឈ្មោះថាវិរៈរដ្ឋីហ្នឹងគាត់មិនពេញចិត្តទៅនឹងអ្វីដែលលោកប៉ៃប៉ៃឌីគាត់បាននិយាយអញ្ចឹងណាហើយឲ្យលោកប៉ៃប៉ៃឌីហ្នឹងសុំទោសជាសាធារណៈហើយបន្ទាប់ពីមានការសុំឲ្យលោកប៉ៃប៉ៃឌីធ្វើការសុំទោសជាសាធារណៈគាត់ក៏សុំទោសភ្លាមៗផងដែរបាទដោយគាត់បានលើកឡើងថាគាត់និយាយដោយមិនបានគិតហើយវាជ្រុលមាត់ជ្រុលកអញ្ចឹងទៅហើយសុំឲ្យបងប្អូនជនជាតិភាគតិចហ្នឹងគឺថាជួលអធិស្ឋ័យអត់អន់ទោសគាត់
bạch tế tớp ai dương mình miên ca cũng hốt cơn rồi có miên ca chắc cũng hốt bì nà nà mẹ bạn bà đây bạn đang cho chúng tôi bắt bỏ mẹ mình nhé xong bắt xong mình chào tập này khi mà xong một cuốn xong chung lượt đi